តើអូននិយាយនេះ
ពិតឬទេប្រាគាត់ថាអូនមិនស្ដាយក្រោយដងចិត្តស្នាហើយមិនស្ដាយក្រោយតែណាប្រុសស្ងួនតែថ្ងៃនេះអើយបងសូមទោសព្រោះបងលែងចង់បានអូនធ្វើសង្សារប៉ុន្តែវាចាតើបងឈុំស្រឡាញ់អូនហើយមែនទេតើអូននិយាយនេះពិតឬទេប្រាគាត់ថាអូនមិនស្ដាយក្រោយដងចិត្តស្នាហើយមិនស្ដាយក្រោយតែណាប្រុសស្ងួនតែថ្ងៃនេះអើយបងសូមទោសព្រោះបងលែងចង់បានអូនធ្វើសង្សាររៀបការនឹងបងបានទេធ្វើជាប្រពន្ធបងវិញ